Are you ready? បាទជំរាបសួរបងប្អូនអរគុណបាទថ្ងៃនេះនាំបងប្អូនអរគុណមកមើលសកម្មភាពអូនហ្វេមសម្ដែងនៅក្នុងកម្មវិធីបញ្ចប់ថ្នាក់សិក្សាបាទឥឡូវអូនហ្វេមវាចប់ថ្នាក់ទី2ហើយបាទត្រៀមឡើងថ្នាក់ទី3អញ្ចឹងសម្រាប់បពវេសនកម្មថ្មីនេះមុននឹងឈប់សម្រាកគឺកម្មវិធីទទួលសញ្ញាបត្រគេហ្នឹងគឺមានការសម្ដែងដូចឆ្នាំទៅអញ្ចឹងគាត់ថាឆ្នាំទៅអូនគេសម្ដែងនឹងរឿង Cinderella អញ្ចឹងណាឥឡូវនេះគឺគេឈុតដុកទ័រជាមួយនឹងបងបងរបស់គេ3ឆ្នាំទៀតនេះបាទបាទមានការសម្ដែងរួមគ្នាពីឆ្នាំទី1ឆ្នាំទី2ឆ្នាំទី3រួមគ្នាអញ្ចឹងណាចូលអនហ្វេមឆ្នាំទី2ក៏មានឆ្នាំទី1ឆ្នាំទី3ចូលរួមដែរអញ្ចឹងទៅឥឡូវយើងទៅមើលទៅអស់គ្នាទៅហ្វេមគោះមីក្រូរហូតគេខ្លាចមីក្រូគេអីនិយាយអត់ឮគេគេគោះឲ្យគោះទៀតនិយាយទៅខ្ញុំមកដឹងអញ្ញោដល់ដាក់ទៅណៃកាសំដៃនឹងនិយាយពីអីខ្ញុំមើលអត់ទាន់យល់ណៅនេះខ្ញុំថតឲ្យខ្ញុំគួយកាត់ខ្ញុំមើលឡើងវិញទៀតអត់ដឹងតែគាត់និយាយអីបូពីបាននិយាយនិយាយហើយទៅខ្ទោខ្ទោផងឲ្យផងទៅទាំងហាន់និយាយនិយាយរួមនិយាយរួមរួមដាក់ចំលេងឲ្យខ្ទោនិយាយនិយាយរួមវិញទៀតណាThank you.
ៅខ្ញុំមួយម៉ាមីគេឈរថតចាំមើលការកូនសំដែងការកូននិយាយមីក្រូលីតាគោះគោះគោះនឹងឃើញនិយាយសោះតែពេលឈរឈរឃើញដល់វាក់ Pink Panther ចេញមកលបលបអូយតឹងធូងណាស់ត្មមតបានឬកូនយាយមួយម៉ាត់ហើយដល់ពេលយាយមកស្ដាប់អត់យល់កូនយាយអីទៀតទៅដល់ឡានសួរគាត់ថាកូនឯងយាយគេហើយដល់ពេលគាត់ប្រាប់មិនសារទៀតហើយនៅតែអត់យល់គេទៅយល់តែគ្នាគាត់មែនណាទោះបីជាយ៉ាងណាក៏ដោយក៏សប្បាយចិត្តដែរនៅពេលដែលឃើញកូនមានភាពក្លាហាននៅក្នុងការសម្ដែងយរួមទៅហ្វេមគាត់មានម្ចាស់ការខ្លួនគាត់អញ្ចឹងណាគាត់លេងគាត់ដឹងវគ្គណាត្រូវធ្វើអីវគ្គណាត្រូវធ្វើអីហើយគាត់ជៀនធ្វើដោយការចងចាំរបស់ខ្លួនគាត់គាត់អត់ធ្វើដោយការលោភមើលគេទេបាទគឺគាត់ជឿជាក់លើខ្លួនគាត់ធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងត្រូវខុសអីគឺជាតែទៅគឺទៅដោយការចងចាំរបស់ខ្លួនឯងអញ្ចឹងណាYes, everyone!